អនុញ្ញាគ្រប់នឹងជំរាបសួរអលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅសាលាស្រីឡាងសម្រាប់បដិងស្ត្រីបរិហាគេរឿងដណ្ដើមប្តីនិងសំណង100,000ដុល្លាររាជធានីភ្នំពេញនៅទីបំផុតតារាសម្ដែងនាងសាលាស្រីឡាងបានសម្រេចដាក់ពាក្យបណ្ដឹងប្តឹងទៅលើស្ត្រីម្នាក់ដែលបានអះអាងថាជាភរិយាដើមរបស់លោកលៀកលីដាចាងវាងផលិតកម្ម LD ទាមទារសំណងចំនួន100,000ដុល្លារបន្ទាប់ពីស្ត្រីរូបនោះបានធ្វើការបរិហារគេនាងយ៉ាងចាស់ដៃតាមបណ្ដាញសង្គម Facebook ពាក្យបណ្ដឹងនេះត្រូវបានសាលាស្រីឡាងបង្ហាញជាសាធារណៈតាមគណនី Facebook របស់ខ្លួនបន្ទាប់ពីនាងត្រូវបានស្ត្រីខាងលើនេះធ្វើការចោទប្រកាន់ថាបានដណ្ដើមស្វាមីរបស់នាងដែលបានបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីស្រទាប់មហាជនបើយោងតាមពាក្យបណ្ដឹងតារាសម្ដែងនាងសង្ឃាត់ស្រីឡាងបានធ្វើការប្តឹងទៅលើស្ត្រីម្នាក់នោះបានដាក់ឈ្មោះគណនី Facebook បញ្ជាការជនដែលបានបង្ហោះនិងផ្ញើសារគំរាមកំហែងប្រើហិង្សាជាមួយនឹងការចោទប្រកាន់ថានាងបានដណ្ដើមប្តីរបស់ខ្លួនក្នុងចំណុចទាំងអស់នេះត្រូវបានតារារូបនេះចាត់ទុកថាគឺជាការបំផ្លើសនិងជាការទម្លាក់កំហុសមូលបង្កាច់ខុសពីការពិតក្នុងចេតនាបំភាន់ភ្នែកសាធារណជននិងបំផ្លាញកិត្តិយសរបស់នាងជាមួយនឹងការប៉ះពាល់ការងារសិល្បៈនាងយ៉ាងធ្ងន់ធ្ងរផងដែរនៅក្នុងពាក្យបណ្ដឹងនោះសាលាស្រីឡាងបានទាមទារឲ្យស្ត្រីខាងលើផ្ដល់នូវសំណងជំងឺចិត្តចំនួន100,000ដុល្លារនិងឲ្យស្ត្រីរូបនេះលុបចោលនូវរាល់ការផុសទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់នាងហើយបានទាមទារឲ្យមានការសុំទោសជាសាធារណៈផងដែរយ៉ាងណាក៏ដោយបើតាមសាលាស្រីឡាងអាចនឹងពិចារណាដកពាក្យបណ្ដឹងនេះវិញក្នុងករណីដែលស្ត្រីខាងលើឈប់បន្តបំភ្លៃបរិហារគេនាងដោយមិនមានភ័ស្តុតាងជាក់លាក់សាលាស្រីឡាងបានសរសេរសារបង្ហោះតាម Facebook បញ្ជាក់បន្ថែមថាបើតាមចរិតពិតរបស់ខ្ញុំគឺខ្ញុំត្រូវតបតតាំងពីដំបូងមកម្ល៉េះតែក្រោយពីពិភាក្សាគ្នាជាមួយបងគឹមសួរធ្វើឲ្យខ្ញុំគិតយល់ថាការតបតមិនមែនជាដំណោះស្រាយមួយដ៏ល្អទេដោយសារតែអ្នកដែលចូលរួមវិភាគនឹងកាត់ក្តីទាំងនោះមិនមែនជាតុលាការដ៏សុក្រិតនោះទេតែវាប្រៀបដូចជាការយកគេខ្មាស់របស់ខ្លួនឯងមកដាក់តាំងបង្ហាញជាសាធារណៈដើម្បីឲ្យប្រជាជនបានឃើញតែប៉ុណ្ណោះដូច្នេះខ្ញុំសូមពឹងផ្អែកលើផ្នែកច្បាប់ដើម្បីជួយរកដំណោះស្រាយមួយដ៏ល្អសម្រាប់ពួកយើងខ្ញុំនឹងពិចារណាដកពាក្យបណ្ដឹងនេះវិញនៅពេលដែលបងឈប់បំភ្លៃបរិហារគេខ្ញុំដោយមិនមែនភ័ស្តុតាងជាក់លាក់បែបនេះទៀតនេះមិនមែនជាការព្រមានទេតែវាគឺជាវិធីដ៏ល្អមួយដើម្បីរកផ្លូវចេញដល់សន្តិវិធីភ្លើងកំពុងតែឆាបឆេះសូមឈប់បន្តចាក់សាំងលើភ្លើងទៀតទៅសូមឈប់បន្តរំខានជីវិតរស់នៅនិងជីវិតសិល្បៈរបស់ខ្ញុំទៀតទៅចានៅពេលនេះកញ្ញាសាលាស្រីឡាងបានដាក់ពាក្យបណ្ដឹងទៅស្ត្រីម្នាក់ដែលបានបរិហារគេកញ្ញាថាបានដណ្ដើមប្តីរបស់គេដោយកញ្ញាបានទាមទារជំងឺចិត្តគឺចំនួន100,000ដុល្លារដោយរឿងនេះដែរគឺកំពុងតែមានការល្បីខ្លាំងមែនទែននៅក្នុងបណ្ដាញសង្គមទំនាក់ទំនង Facebook មានការសេតតគ្នាក៏ដូចជាមានការភ្ញាក់ផ្អើលនៅពេលដែលបានឮដំណឹងថាតារាសម្ដែងដ៏មានឈ្មោះបោះសម្លេងកញ្ញាសាលាស្រីឡាងបានដណ្ដើមប្តីគេបែបនោះយ៉ាងណាមិញនៅពេលនេះដែរកញ្ញាបានសម្រេចប្តឹងទៅស្ត្រីម្នាក់នោះវិញហើយដោយកញ្ញាបានធ្វើការផុសនៅពាក្យបណ្ដឹងក៏ដូចជាសារមួយចំនួនដែលបាននិយាយថាបើតាមចរិតពិតរបស់គាត់គឺគាត់
តបតតាំងពីដំបូងមកម្លេះតែដោយគាត់បានពិភាក្សាជាមួយនឹងលោកកឹមសួរបានធ្វើឲ្យគាត់គិតថាការតបតគឺមិនមែនជាដំណោះស្រាយមួយដ៏ល្អនោះទេសូមឲ្យច្បាប់ជាអ្នកកាត់ក្តីទៅចោយ៉ាងណាមិញតើរឿងនេះទៅជាបែបណាទៀតយើងនឹងតាមដានជាបន្តទៀតចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាចុងក្រោយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា